បោះបានឆ្ងាយបោះនោះពួកឯងថតឡើងនោះនេះបងមកដៃព្រោះដៃឆ្លាំងសុទ្ធតែឆ្លាំងហ្មងបងឆ្លាំងទៅម៉ោងហ្នឹងដែរមានលាបយ៉ាដែរអូត្រីនេះត្រីកត្របត្របបាទលាបយ៉ាណាស់ឃើញហ្នឹងហ្នឹងឃើញខ្លាំងណាស់នោះម៉ូតូគាត់ហ៎បាទឃើញខ្លាំងឃើញទូទូបានយកមកដុតសិនឯងអឹងទូចយកមកដុតសិនដល់លិនមកទៅដេញមកគាត់ចឹងបានច្រើនគាត់
បាទបីណាញ់ណាញ់ចុងក្រោយមិញអារោះធំមួយកោបអែមត្រីត្រមជាតិបីណាញ់បើអាប្រហែល4 5ណាញ់មុននេះនោះ